ចាសសួស្តីលោកអ្នកនាងមនស្សស្ដាប់វត្តជួបខ្មែរពិភពលោកជាទីគោរពរាប់អានចាសថ្ងៃនេះនាងខ្ញុំខិរតនាសូមជូនកម្មវិធីផ្សាយរបស់វត្តជួបខ្មែរពិភពលោកសម្រាប់ថ្ងៃពុធ5កើតខែអាសាឍឆ្នាំរកានៅប្រសាពុទ្ធសករាជ2505ហុកសិបមួយត្រូវនៅថ្ងៃទី28ខែមិថុនាគ្រិស្តសករាជ2017ចាសលោកអ្នកនាងនៅមនស្សស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់ នាទីសៀវភៅអង្ការជាណូណាអានដោយលោកសានសវិតរួចហើយមាននាទីចំណេះដឹងទូទៅរៀបរៀងដោយអ្នកនាងសៀនកិត្យានាទីតន្ត្រីប្រចាំថ្ងៃបន្ទាប់មកមាននាទីវប្បធម៌ខ្មែររៀបរៀងដោយលោកមីសុភីរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីពីនេះពីនោះរៀបរៀងដោយលោកសានសវិតចាស់ជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នាទីសៀវភៅអង្ការជាណូណានិពន្ធដោយអ្នកស្រីគឹមធីអ៊ុយហើយជ័យទៀង នឹងអានជូនដោយលោកសានសវិតចាស់សូមអញ្ជើញស្ដាប់ដោយមេត្រីភាពសួរលោកអ្នកនាងមានស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះជួបគ្នាក្នុងនាទីអានសុភៅរឿងអង្ការជាណូណារបស់យាយទៀងបន្តបាទកាលពីថ្ងៃច័ន្ទខ្ញុំអានដល់ខាងនេះ ជាទៀងអានកាសែតរួចកត់អង្គុយសញ្ជប់សញ្ជឹងនឹកឃើញឡើងវិញនៅពាក្យពេចន៍របស់លោកគឹមងួនត្រាចដែលបានគូសដៅបញ្ជាក់ថាជ័យជំនះថ្ងៃទី17មេសាឆ្នាំ73គឺជាជ័យជំនះរបស់អតីតខ្មែរយាមិញបច្ចុប្បន្នលួចប្រើយីហោខ្មែរក្រហមមិនមែនជ័យជំនះរបស់បកខ្មែរក្រហមខៀវសំផននោះទេឥឡូវនេះកាសែតញ៉ាងយឹង ជាផស្តាងយ៉ាងជាក់ស្ដែងដែលបញ្ជាក់នៅពាក្យពិតរបស់រៀមច្បងម្នាក់នេះបាទហើយតទៅនេះគឺជាវគ្គបន្តនៅពេលនោះសាក់បៃយួនហាណយងឿងវ៉ាន់ទីងដែលចូលមកកាន់កូនខ្ទោមរបស់យាយទៀងយ៉ាងលឿនទាំងទឹកមុខញញឹម ទិញហុចកសែតខ្មែរមួយច្បាប់មកឲ្យយាយទៀងកសែតនោះមានឈ្មោះថាកម្ពុជាកសែតនេះបានអះអាងបញ្ជាក់ប្រាប់ថាកងកម្លាំងប្រដាប់អាវុធបដិវត្តឯកភាពរបស់កម្ពុជាដែលហូជីមីញបញ្ជាឲ្យសឹងងុកមីញបង្កើតនៅថ្ងៃទី15ខែមិថុនាឆ្នាំ1961នោះក្នុងពេលបន្លំធ្វើជាខ្មែរក្រហមដើម្បីបន្លំវាយកំទេចខ្មែរលន់នល់ពីឆ្នាំ70ដល់73 បានកែប្រែឈ្មោះទៅជាកងកម្លាំងប្រដាប់អាវុធស្នេហាជាតិកម្ពុជានៅក្នុងរបបអង្គការអាណានិគមកងកម្លាំងនេះឯងក៏ប្រែឈ្មោះទៅជាបកខ្មែរក្រហមនិរដីបច្ចុប្បន្ននេះបកខ្មែរក្រហមនិរដីក៏ប្រែឈ្មោះទៅជាកងកម្លាំងប្រដាប់អាវុធប្រជាជនបដិវត្តកម្ពុជា 2បកប្រជាជនបដិវត្តកម្ពុជាដែលហូជីមិញបញ្ជាឲ្យសឹងងុកមិញបង្កើតកាលពីថ្ងៃទី 28ខែមិថុនាឆ្នាំ51នោះក្នុងរបបអង្គការអាណានិគមចន្លោះ 75ដល់79អង្គការបានចាត់តាំងសមាជិកបកនេះឲ្យធ្វើជាប្រធានសហគរជាគណៈតំបន់និងជាតំណាងរាស្ត្របច្ចុប្បន្ននេះបានប្រែឈ្មោះមកជាបកប្រជាជនបដិវត្តកម្ពុជា ដែលយួនហាណយចាត់តែងតាំងហេងសំរិនជាអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបករួចហើយយួនហាណយបានចាត់តែងតាំងជាស៊ីមសៃភូថងហ៊ុនសែនជាសុតជាដើមឲ្យទៅជាសមាជិកនៃការិយាល័យនយោបាយរបស់មជ្ឈិមបកនេះ3កសែតនេះហ៊ានអួតបញ្ចេញអាចកំបាំងនៅកណ្ដាលវាលថាវៀតណាមបានប្រកាសស្មារតីជាមួយកម្ពុជា ពាក្យកម្ពុជាក្នុងទីនេះគឺវាចង់សម្ដៅទៅលើខ្មែរយាមិញយើងត្រូវតែបដិញ្ញាថារក្សាបំពន់ចំណងមិត្តភាពដែលហូជីមិញបានដាំជ្រោយពូនក្នុងថ្នាលសង្គមនិយមពីមួយថ្ងៃទៅមួយថ្ងៃកាន់តែផ្សារស្អិតល្មួតក្លាយទៅជាកម្លាំងដ៏មហិមាក្លាយទៅជាកម្លាំងដ៏អមតៈចំណងទំនាក់ទំនងប្រយុទ្ធ ពិសេសពោពេញទៅដោយស្មារតីអន្តរជាតិអធន់ដ៏ថ្លៃថ្លាអាចដណ្ដើមបានជ័យជំនះជាស្ថាពរនៅឆ្នាំ1975
យើងអាចរុញច្រានខ្មាំងឲ្យថយក្រោយជាជំហានជំហានយើងអាចផ្ដួលរំលំខ្មាំងមួយផ្នែកមួយផ្នែករួចឈានឡើងដណ្ដើមយកជ័យជំនះបានជាបន្តបន្ទាប់យ៉ាងធំធេងឧទាហរណ៍ដូចជាយើងកំទេចខ្មែរលន់នល់យើងទទួលជ័យជំនះនៅថ្ងៃទី 7 เมษายน 2567 นี้คือเจ้าชุมเฮียนที่ 2 ล่ะสิกได้อวดระบบยวนฮานอยนี้ជាសាកសីបញ្ជាក់ថាយួននេះអាយហើយជាអង្ការអនាមិកចំណែកឯអាយ៉ងរបស់វាដូចជាហេងសំរិនជាស៊ីមសៃភូថងជាសុតហ៊ុនសែនជាដើមជាឃាតករឬរាសខ្មែរស្លូតត្រង់យ៉ាងពិតប្រាកដកសែតញ៉ាងយើងញ៉ាំងឲ្យយើងឃើញទៀតថាក្នុងរបបអង្ការអនាមិក យួនហាណយឧបត្ថម្ភអតីតខ្មែរយាមិញឲ្យតាំងមូលដ្ឋានពេះពេញព្រៃនៃប្រទេសខ្មែរថែមទាំងមានបូដូយ៉ាងច្រើនមួយអ្នកគ្រប់គ្រងឆ្លៀតឱកាសដ៏ល្អនេះប្រើយីហោខ្មែរក្រហមរួចចូលមកចាប់ចងរាជខ្មែរស្លូតត្រង់នាំយកទៅសម្រាប់រើរើថ្ងៃ 4 កសែតនេះបានបញ្ជាក់ថាបកប្រជាជនបដិវត្តខ្មែរបច្ចុប្បន្នប្រែឈ្មោះជាបកប្រជាជនបដិវត្តកម្ពុជា ហេងសំរិនត្រូវឆ្លងកាត់ដំណាក់កាលពីដំណាក់កាលបដិវត្តប្រជាធិបតេយ្យនេះទុនបែបថ្មីបច្ចុប្បន្ននេះហៅថាបដិវត្តប្រជាជាតិប្រជាធិបតេយ្យប្រជាជននិងដំណាក់កាលបដិវត្តសង្គមនិយមភារកិច្ចជាដំបូងត្រូវកំទេចប្រឆាំងចក្រពត្តិនិងសក្តិភូមិឡា เงื้องวันติงตายแต่นำบดโดยหมักสมเรียนภาษาขมายปียีเตียงบดโดยมเนะมเนะเมียนโกนสะเพอเรียนครวนไอ้ไว้กบาลจับตามครวนโดยตาอ้างบ้านอ้างอ่างเมนไงมวยเงื้องวันติงบรรดาบดโดยมเนะชมวตืออายุประหารมาเพย์ประมวยชนำมาเลียยีเตียงนำใบต่อการสกหาน้อยนอทไงไอ้ยีเตียงสัวทาหาดยางโดยมเนะบัญเจตืออายเตาหาน้อยเวงบาน យួននោះឆ្លើយបញ្យលពីលក្ខខណ្ឌ5ឆ្នាំ10ឆ្នាំឬអស់រហូតមួយជីវិតរបស់បូដោយដែលត្រូវកាន់វិន័យដោយដែលតាអាងបានបញ្ជាក់ប្រាប់រួចមកហើយវាគោរពវិន័យបានត្រឹមត្រូវដូច្នេះវាមានច្បាប់វិលត្រឡប់ទៅស្រុកវាវិញក្នុងរយៈពេល5ឆ្នាំគឺនៅថ្ងៃស្អែកនេះចំណែកឯសាក់បីជាកងរៀងវ៉ាន់ទីងវាបានប្រាប់យាយទៀងថាវាកើតនៅខេត្តដាណាង យួនហាណយបញ្ជូនវាមកកាន់ស្រុកខ្មែរកាលពីខែមីនា1972ជាមួយនឹងពួកយួនគ្នាវាជាច្រើនប៉ុណ្ណេះឆ្នាំ1977យួនទិញធ្លាក់វិន័យ5ឆ្នាំដូច្នេះវាត្រូវនៅស្រុកខ្មែរ5ឆ្នាំតទៅទៀតរហូតដល់ឆ្នាំ1976ឡានៅខែមិថុនាឆ្នាំ1977 នៅនាយកដ្ឋានសុខាភិបាលខេត្តបាត់ដំបងគេមានបិទប្រកាសផ្សាយរោគនិស្សិតផ្នែកពេទ្យដើម្បីបញ្ជូនទៅបន្តវិជ្ជានៅសហភាពសូវៀតយាយទៀងក៏នាំរ៉ាដាកូនស្រីទី2របស់គាត់ទៅទីនោះដើម្បីសុំចុះឈ្មោះលោកថាច់កូលីដែលជាអ្នកទទួលខុសត្រូវបានខ្សែប្រាប់កថាសុំមីងកុំចុះឈ្មោះឯសោះប្រកូនអតីតអ្នករដ្ឋការដែលបានចុះឈ្មោះពីមុនមកបានត្រូវបាត់ខ្លួនរហូតគេពុំដឹងជាយុវជនយុវនារីទាំងអស់នោះ ត្រូវគេនាំយកទៅណាទេតែដើម្បីកុំឲ្យមានការសង្ស័យលោកកូលីក៏ហុចក្រដាសមួយសន្លឹកមកឲ្យយាយទៀងដោយគេឯណែសំណួរនៅលើក្រដាសមានដូចតទៅឈ្មោះឪពុកស្រុកកំណើតពីដើមធ្វើអីសពថ្ងៃនៅឯណាឥឡូវធ្វើអីស្លាប់ឬរស់ឈ្មោះម្ដាយស្រុកកំណើតពីដើមធ្វើអី សប្តាហ៍ថ្ងៃនៅឯណាឥឡូវធ្វើអីស្លាប់ឬរស់មានមីងបងប្អូននៅបរទេសឬទេបើមានតើឈ្មោះអីនៅប្រទេសណានៅស្រុកខ្មែរធ្វើអីសប្តាហ៍ថ្ងៃធ្វើអីមានមិត្តភ័ក្តិឬស្គាល់អ្នកនៅបរទេសឬទេបើមានតើឈ្មោះអីនៅប្រទេសណានៅស្រុកខ្មែរធ្វើអីសប្តាហ៍ថ្ងៃធ្វើអី នៅបន្ទាត់ខាងក្រោមគេបង្អស់មានអសរមួយជួរសរសេរថាបើថ្លែងប្រាប់មិនបានត្រឹមត្រូវបេក្ខជនត្រូវទទួលខុសត្រូវផ្ទាល់ខ្លួនយាយទៀងបានអានពិនិត្យសំណួរដល់ចម្លែកនេះរួចក៏នាំកូនស្រីមកខ្ទមវិញនៅចុងខែមិថុនាយាយទៀងបានជួបយឺត្រីវិជ្ជការកូនប្រុសទី5របស់គាត់វិញ
គ្រួសារដល់កំសត់នេះបានជួបជុំម្ដាយនឹងកូនបីនាក់ទើបមានពលឺសបាយរីរាយបន្តិចតែការរីរាយក្នុងចិត្តនេះមិនបានថិតនៅយូរប៉ុន្មានទេព្រោះនៅពេលនោះមានបញ្ជាមួយពីអង្គការលើឲ្យបញ្ជូនវិជាការទៅធ្វើស្រែរួមត្រូវរកអង្គមកហូបនាំយកទៅបរិភោគខ្លួនឯងត្រូវដើរដោយជើងពីទីក្រុងបាត់ដំបងទៅឃុំតាមើនចម្ងាយ40គីឡូម៉ែត្រប្រជាជនខ្មែរទាំងអស់អស់សង្ឃឹម ដោយឃើញបញ្ហាដដដែលដូចជាបញ្ហាសម័យអង្ការមានការធុញច្រានក៏បបួលគ្នាចាក់ចោលទឹកដីកម្ពុជាជាហូរហែចំណែកវិជាការដោយគ្រប់តាមបណ្ដាំឪពុកឲ្យនៅរងចាំដំណឹងពីបងបងបីនាក់ទៀតក៏ស្ម័គ្រចិត្តចេញទៅពលីកម្មធ្វើស្រែរួមនេះនៅពេលមួយស្រាប់តែមានចៅមួយក្រុមចូលមកបាត់ចាប់ចងរួចប្លន់យកគោអស់រលីង វិជាការក៏ត្រូវអូសរទេះជំនួសគោវិលត្រឡប់មកកាន់បាត់ដំបងវិញរងចាំទទួលបញ្ជាជាថ្មីចៅប្លន់ជាលើកទី2ក្នុងខែកក្កដា1969នៅខេត្តបាត់ដំបងមានការអបអត្តហេតុដ៏អស្ចារ្យគឺការចៅប្លន់កាប់សម្លាប់យ៉ាងសាហាវនៅគ្រប់ទីកន្លែងនៅថ្ងៃទី16ខែកក្កដា1969ម៉ោងប្រហែល6ល្ងាចមានចៅមួយក្រុម ដល់លើក្រោយមកទើបដឹងថាក្រុមនេះជាអតីតខ្មែរក្រហមនិរដីកាន់អាវុធគ្រប់ដៃបណ្ដាលគ្នាចូលមកកាន់កូនខ្ទោមរបស់យាយទៀងវាស្រែកសម្រុតពីចម្ងាយថាណែអ្នកម្ចាស់ខ្ទោមមានឃើញចៅបីនាក់ដើរកាត់ទីនេះទេពេលនោះយាយទៀងនិងកូនបីនាក់អើតក្បាលមើលជុំវិញខ្ទោមដែលគ្មានជញ្ជាំងស្រឡះទេនោះរួចក៏ឆ្លើយដោយគួរសមនឹងយ៉ាងស្មោះត្រង់ថាមិនឃើញទេក្មួយៗអើយ បើមានមែនពួកអ៊ំមុខតែនឹងឃើញជាមិនខានប្រវៀលស្រឡះធេងស្រាប់តែអាចារ្យម្នាក់បញ្ច្រកក្រឹបកំភ្លើងផ្ចង់តម្រង់មកវិជាការព្រមទាំងកំញែងថាខ្ទោមនេះលាក់ចោលខ្ទោមនេះលាក់ចោលមិនតែមកវាក៏ចូលមកចាប់ឆែកឆេកូនខ្ទោមតាមអំពើចិត្តពន្យាពេលចាំយប់ងងឹតមកដល់ដើម្បីធ្វើទារុណកម្មលើម្ចាស់ខ្ទោមទាំងបីអ្នកនេះវាប្រើល្បិចកលចោលថាជាចោលរួចបណ្ដើរទាំងចំណងចេញទៅរដាឃើញដូច្នោះក៏សុំអង្វរចោលទៅជាមួយប្អូន
ក្រុមនេះមានឃើញវាក៏ស្រែកលោឡាឡើងថាឃើញទេសុំក្រលុំលាក់ចោលឥឡូវវារត់ចោលខ្ទុំក្រុមចោលទាំងនោះក៏ថយទៅវិញរួចស្រែកចំណងលេងវិជាការឲ្យវិលមកកាន់កូនខ្ទុំព្រមទាំងនិយាយទន់ភ្លន់សុំទោសថាពួកវាចាប់ច្រឡំចំណែកយាយទៀងក៏រត់ទៅប្តឹងក្រុមរក្សាសន្តិសុខស្ថិតនៅក្នុងវត្តរំដួលមានបុដោយនឹងឆ្លោបជាតិខ្មែរដែលជាអតីតខ្មែរក្រហមនិរដីទាំងអស់ ក្រុមនេះធ្វើសោះអង្គើយជិតមួយម៉ោងទើបធ្វើជានាំគ្នារត់ឆ្វេងឆ្វាយមកកាន់កូនខ្ទោមរបស់យាយទៀងវាភោដោយសម្ដីលួងលោមថាសូមអ៊ំកុំភ័យបារម្ភអីពួកក្រុមខ្ញុំចាត់ការយាមល្បាតការពារអ៊ំហើយរីហើយវាក៏ដើរចេញទៅវិញបាត់អស់ឃើញអាកប្បកិរិយាពួកវាដូច្នេះយាយទៀងគ្មានទុកចិត្តពួកវាទាល់តែសោះគិតខំគិតរិះរោកន្លែងដើម្បីគេចពួនពីពួកនឹង សេចក្តីខ្វល់ខ្វាយកាន់តែថែមត្រួតឡើងត្រួតឡើងដោយមិនដឹងជាគិតទៅទីណាណាមួយភ្លៀងក៏ចាប់ធ្លាក់ជោកជាំណាមួយវិជាការក៏ស្រែកធ្ងោដូចប្រៀបដោយចុកពោះយ៉ាងខ្លាំងណហើយត្រឹមតាមយថាកម្មទៅចុះមែនការសង្ស័យរបស់យាយទៀងគ្មានខុសហើយណាដល់ម៉ោង12ត្រៀតក្រុមចៅដដែលក៏មកដល់លំមុំវាមានគ្នាប្រាំពីរនាក់កាន់ខ្សែបួនចង្វាយនៅដៃរួចជាស្រេច ក្រុមចៅចាប់ចងអង្គរានិងវិជាការហើយយកក្រមាញាត់មិត្តអ្នកទាំងពីរអាចារ្យជាអតីតខ្មែរក្រហមនិរដីចាប់យាយទៀងចងអូសនាំចូលបង្គន់វាយធ្វើបាបកំញែងរោគមាសពេជ្រតលតែបានយាយទៀងឲ្យកញ្ចប់មួយទៅវាដែលនៅក្នុងនោះមានខ្សែដៃមាសទឹកដប់មួយដំឡឹងខ្សែកប្លាទីន៣ខ្សែចិញ្ចៀនមួយវងមានត្បូងពេជ្រទំហំ៣លីចំនួន១៣គ្រាប់ នឹងចិញ្ចៀនមួយវងមានត្បូងបបៃលិនទំហំ៦លីចំនួន៥គ្រាប់ប៉ុណ្ណឹងហើយវាមិនតាន់ពេញចិត្តនៅឡើយទេវាគំរាមសម្រុតរោគថែមទៀតស្រាប់តែលឺសំឡេងស្រែកនៅក្នុងចំការខាងជើងខ្ទោមថាជួយផងជួយផងចោលប្លន់
ลือดชนะอเมจาดิดคลายกรามนิรเดย์ก็เป็นจระเข้กำเพลิงนำรองบัตรแตรมารอยยีเตียงนำใบหนึ่งบังสำลับบุ๋มบัตรผ่าต่างมุนนังปัวเวียเจงปิตินุตะวิ่ง กับกำเพลิงกับตุ้งลางลันลุสุพังตัดตะเตาจึงเจียงมังกวนดาวซ่ามันดังจะหายไอ้บ้านเฉียมเยียนอักเนียเวียมันเนี่ยรุ่งจรานบัดตรายกำเพลิงผงเวียงเตาคล้วนยีเตียงตะวิ่งหรือหายปัวเวียก็รัดระปัดระปายอ่อเตาเยี่ยงก็รัดตะดังกระซวงสั้นแต่ซอกดาดได้จะเลิกทีปีเตียงจำนองเอาได้เวียบันไดเปิลตุ้งไอ้เจ้ากิจรัดตัวชายเซนสมัยแต่จำนองได้แต่เจ้าจองกัดก็ขมิ้นเอาหน้ามุ้ยเอาเปิลสลายไอ้พ่อ เราเป็นได้จบจุ่มไมโครหลังวิ่งเติบดังทานเราเป็นได้อาเจ้ามือกรมกับปงแต่จับจองยีเตียงระดานวิชิกาเมียนอาเจ้าเจ็ดปีมาเนี่ยจับโอโกนใส่เป้ารบกัดอายุเติบแต่บ้านดับบุญชั้นน้ำนำยกตกกันจมกาโด่งบ่มร้องรุมโลบเดียงโปรจิวิตเริ่มบ่มราปีกันดับได้อาเจ้าอับไรนุเวียงคลังคลังเป้กับเบากระใบได้มือกรับบ่มร้องสำหรับเนียงเจ้า เวสนาลอนะกระบายได้เหมือนประตูเนียงกับไส้โรเกช่วยทัวร์ไออาเจ้าตอนนู้นรถพายเจงตะวิ่งเต๋อกูเอาอันนั้นอย่าทำดาวเยี่ยงนะสูบโดจิบิดคำและคำไทยระซาทรับสมบัติสำคัญสำคัญบอกกวดโดยจะเมียปิดโฮลพามวงสมปดมวยอาหนึ่งรูปทอดกรุบทุนและทอดจะมวยประเดี๋ยวโกนโกนตั้งปีเคมเคมจะอนุสาวรีดะแซนมโนรุม นักต้องระยะเปิดบูนชนำในระบบองค์การบ่าวดำนางเวดดั้งถักกัดและระบบอ่อนนี้เวชบ้าเจียเมนตุกเจวิตเอาเต้แต่ตัวจะคำปรังและอย่างหนากระดอยตีบมพดก่อเจ้าเวจุมรึดยกตลอดแต่บานเกิดการและระบบอย่างนู้เมียนสเพียเวตเนียนะรัลระปรึกเมาบูนพลือเรายกกันจอบตรอบนู้ตกกับขนองรนดาวมุ้ยขนองตรงจุกยกได้สังกะไซมุ้ยบันเตะโกรปิเลอ โดยหายกาบไอจูกนั่งสลักหรือใสเรียบิเลตีดยุบลางมองประบุนเติบแต่โยกหมอกตุกจับหนึ่งครวนขนองโตมวิ่งนาตามกำนันตอนนามอกนักกัดวิลโจลไพรรับโรยกิโลเมตรเราเละจับหนึ่งครวนจะหนึ่งกันลองพดบานบุญชนะมหาสับแต่เหล่านี้เรากรมเจ้าจีอายองยวนฮานอยโจลหมอกพลันจังในสระยกอ้อเราลิ้งบีครวนสมัยแต่จิวิตก็ซึ่งเหม็นกวงตัวเทียด มาได้หนึ่งโกนต่างใบนอสอลแต่เขาเอามวยบรรลักษ์จับหนึ่งครุ่นแต่ปนอยี่เตียงใส่ยมโง่ดำโอนทาชื่อจับหน้าชื่อจับหน้าจะเป็นชมอในเฮ้ยขมิ้นเอาไว้กูไอ้สไลส์รอนอติดไล่ตึกใดกัมพูชีเป็นนู่นระดานี่เย่หมกันมาได้ทามาเอ้ยประเทศขมายสับไงโดยเจี๊ยกับปาลมวยแต่บากบอได้สามมนุษย์ระได้กรันแต่พลาสมเลียบมเปะตามการเวียเลียแต่ปนอหรือเฮ้ยเวียนนำคเนียบากบอต่อการตื้อดาวใต้ดอดได้ หรือหายเวียนนำคเนียบากบอต่อการตื้อดาวใต้ดอดได้เนียงก็สมองวอมาได้ดำใบนำคเนียจะเจงปีศรกหมายยี่เตียงแกงมัดเราในเยธาเตอร์เตเหม็นเกิดเพราะกูลบำนองสาวเชียร์บอกกัดเหม็นตันบานจับจองจับดามตามบำนองนั่นเลยมันยุบเป็นหมานสับแต่เมียนเป็นเชียร์ไปองการเลอหมอกเตี้ยบังคอมาวิชิกาเจงเฟอร์ปริกรรมร่วมดำใบกับก็ได้พิวหนึ่งจอบจำนวนโกกระใบเด็กขวา ตีบมพดยีเตียงก็สมรัฐบรรจุนราดาเยเตียงหนึ่งราดาใบคเนรโฮตั้งปีเปิลนุ่งเมาหนึ่งวิชิกาปซองเพลงเพียครุ่นตั้งประเทศไทยในเนียงเป็นสนับจิตีกรุบระบานโลกบันทึกแกมเลยเตรมนุษย์จงไรเวียบันประหากาปีพฤกษ์ไงตีดับขายกะกระดาษนำปีปันดับประมุยไอเหล่านี้ก็จิตกรุบมวยชนะไหมดาวปูอันรวกนองระบอบเดริชานเนื้อแต่เป็นโปรมสไฟน์โรคมุก เคียดตะกอเป็ดประกอดอ่อยเคยได้ปัวเวียกิดทาเปียซาระเพียบระบอเคียดตะกอเสปะในเม็ดชมัวจูบสำหรับหนึ่งเวียกรุบกรอนหายเรื่องแบบนี้มันเมียนเอาไว้กลัวไอชงอลเตบะเพราะปัวเวียเราปีกร้อยกาเธอเคียดนี้สลับต่อหายนาลายเวียหนึ่งตัวบ่ออากราดมุกมัดชวนเองเอาซาเทียนะจวนโลกเมื่อ ดังเลี้ยงเต้าปัวเวียก็บรรทออเธอมุกกระเธอเจียมันดังเหมือนลือหนึ่งเปียริควันระบอกขมายเนี่ยเจียต่อตัวเตี้ยโดยดับปัวเวียบานมุกกระบรรทออปัดเดซายหรือก็บ่มพริกเจ้าการในเธอคิดเนี่ยนะได้ประชังจุ่มตัวหนึ่งปัวเวียหรือปะปอลดอลพอลประยายระบอกปัวเวียต่อตัวเตี้ยระโหเตลแต่เมียนเนี่ยเกิดดังกาเป็ดเจงเมา นี่เย่บ่อากระหัดเราทั้งไงกล่าวเธอเอาไอ้พวกเวียรองกวางรองเกอไว้ตัวแต่ตัวลายเต้เอาที่ห่อโดยจิตเคตกรรมเซ็งเซ็ง
tăng bị ơi máu đã thua láng đòi à hun khoáng nâng đại chương rồi bỏ vía pram bà mùi nhé bà ổ tiêu hò việc bàn prá à hiên bún hiền ai bà prít ông bơ khô khâu á mà nút đôi tò tà nịch bà xô mà phê tố đào chmua chân rôn cổ khá nè rì cá an mình trâm trâu đôi chìa ông rá xa đí an thà ông rá xa đí chìa đàm Hình bình hiến, chỉ nè riêng trăm phản cá, nâng bình chia krom ăn cà rẹt nông bình tì bê chế, ở bọc cổ bạch đáy chùm nụn buôn cổ, nơi lơ krom tô vác chỉ cầm một cổ rộng chạc nơi mốc rốt sập hệ chịt. Cả bị thay tì xăm sắp khai mỹ nế, chân năm mùi bọn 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 rời cao sập rằm bí, đại bàn xâm lắp mà nốt chùm nụn đập bọn bọn nẹ, nâng rong rộp bút chùm nụn mùi rời hộng sập nẹ. Bình chia ở khía tờ có, trên bì bình tì con có mong đô bị xếp bọn bọn rời đập mùi, Tạm bình chí rồi bọc bôn ra ní nơi gần đá krong phân bình ca bị thay tì bà mũi khai cả cả đá chân nằm mùi bọn bà mũi rồi cao sập bà mũi. Bình chí krong có mong đô bị xếp bà mũi rồi đập mùi đọt đá ai dùm lắp ao bà rốt sở đi nơi thay tì đập bà mũi khai cổng phẹt chân nằm bì bọn bấy nâng có chí nẹ điệp trong hai nạ cá nâng bình chô ôn cà rẹn xăm ràng xí ai dùm lắp xăm ràng xí ca bị chân nằm bì bọn bàm phòng này. Bình chí krom ơn kể một bí tuôn cỏ sáng, ở bánh thua cốt bà đại trị côn xong bồn thướng, nơi khốn ông bà rì bên vọt làng cá. Cả bí thay tì bà mũi khai cổ phẹt cho năm bí bọn bấy, cổ bố tái bà kru vipassana xong bồn thướng, xong đánh thua mặt tích ná, rì côn nâng bác bó đọc krom xong bàm bí mẹ kera rô bà tiệp vùng. Bình chí krom ơn kể hồn tay nọ đáy, ở chấp sắc bà đại trị côn bà kru tâm xa khôn, bà chắc át thị gà vọt phân đinh kháng chướng, xa rục kỳ rì vùng khốn ông khát tật kéo. Đại miên đam cầm nát khám ai kraum, rồi bình chún tờ ao dùn đã cốc nơi sọc dùn. À mê khi tờ có rô bó à khoang mà nẹ tiết cứ hốc lòng đi. Đã là bây thà rừng tẹp bánh, ê lì cố, tu sạp bắt tàu hải nô. Hốc lòng đi, cực krong tay cầm lăng nô cô bà chết, krong bách chức khiết krong phân bình, rực hào thác krong khá hót tay bà nọc. Đôi chân nô, bà thiệp cầm lăng hốc lòng đi, mình ách máu chìm mùi nâng hình bình hiên bản tỷ. Học lòng đi chỉ nè điệp trong phản cá, nâng mình chia dùm lập thôn bình lý, trang vang cà xa đủ đồng cà tỷ khmai, đã chia cà xa bật trang lòng bốn quam trô nè dụ bái cà nạp bạc chiệt khmai rồi bọc xong ràng xí, cặp đi chân nằm mùi bón bàm buôn rồi cà dập rằm. Bánh dùm lập hô sốc, rốt lý khá tỷ cá cơ xuông mà hạp tí, đã xóa trăng chùm mùi nô rô đồng ở ràn rất, nơi khôn ông cơ xuông mà hạp tí cặp đi chân nằm mùi bón bàm buôn rồi cà dập rằm pí, Bình chí ở dùm lập chìa vị chìa, bà thiên giá hạ chíp xe rây cầm một cổ khmai đó là bây đập bánh nơi cần đá krong phân bình, cả bị thang ngay tìm một phây tí khai mẹ kè rạch năm bị bọn buôn. Bình chí ở dùm lập tui xe rây nịch nhẹ chùm riêng nâng chia sát ra cha phía xa khmai nơi thang ngay tìm một phây mùi khai tụ la cho năm bị bọn buôn, bố mình bóng thua chìa bà bồn chông rồi bọc luôn. Bình chí ở dùm lập mở rút sổ văn rết, giá hạ ca rây rồi bỏ lục chìa vị chìa nơi thang ngay tìm bọn bí khai ưu dập hiệt cho năm bị bọn buôn. Bánh chia bánh xâm lắp lục chú chế sát rất, nhẹ này giấy bó ra miền vịt chú tạp rung rồi bác cả nạp bạc phuôn xìm bách. Nâng trong cáo, bánh chia xâm lắp lục khâm xâm bố, nhẹ xa xế bó ra miền cả sát, mà nét xây cả khmai nâng con bó rồi bác lục nơi cần đá tì cọng phân bình. Chất sát Olympic của bố tại lục khâm xâm bố bán đăng rương ráng. Đại học lòng đi tên lên casino nơi bảo vất bụng nạn dũng tranh ốc nuôi bị khuôn. Chạy mà chắc casino tràn tệ kê mạnh áo rồi cổ chắc mê ca khám mai mạnh nét dọc tự bánh xâm lập cháu đòi xa tay cùng hân tỏa khuôn. Hai mê khiết tờ con mạnh tiết ở rồi bỏ hôn khoảng cứ bỏ rươm. Đại mình mến bóng phô ôn côn cháu rồi bỏ bỏ bốt. Có miên bảo vất. Đau của cục nông rướng xâm lập mà nụ. Bấy hôi bị giật, cực cổ mình tiêu dụt xa bê chế. Hôi bị giật, chỉ cần mà sạc xa khi tự cắm một bị sống chốn. Miên chùm liên khang riêng trong khuyền phụ tục xâm lập mà nụ. Hôi bị giật, chỉ ngã riêng trong hai nạ cá, nâng giả hạ cá chùm mùi hình bình hiếng. Đảm bây bao cổ rộp máy chùm nôn buôn cổ, xâm lập cam mà có chùm nôn tập rộm buôn nẹ, nâng rộng rộp bố mở rời hộp sập nẹ. Nếu mốc rốt sự phía chiếc ca bị thang ngay tì xám sắp mịt nế mùi bọn bà môn rời cao sắp rằm bì. Chôm nay ai chmua con kìm vinh. Vìa cứ chì khi tờ có chết sạch bòm phốt ở bò hùn sàn. Vìa chìa vấy đà krom mafia kì tay tài hào thá nẹ bò xùm át. The janitor. Bốn bò rướm. Chì mê krom khi tờ có chú mờ rời mùi. Mình phê rời cách bọc xùm át. Xàm át chật khmai nẹ tò xu mộc bì chì đánh. Tiếng ốc đã nấu xe xa bị cầu bật tử ca pram pram mùi cạc cà đá, mùi bọn pram buôn rời cao sập rằm bí, mình prom cho nhóm chỉ mùi hồn sáng.
សមាជិកក្រុមអ្នកតស៊ូខ្មែរមកពីជីដែនរួមមានអតីតតបហ៊ុនសិមប៉ិចនិងអតីតតបការទេសិតត្រូវមុខសញ្ញាសម្លាប់ទាំងអស់បើសិនជាអ្នកណាម្នាក់មិនព្រមទទួលយកការតែងតាំងនិងស្របតាមបញ្ជាក្រុមហាណូយប៉រឿមថែមទាំងមានភារកិច្ចបន្ថែមទៀតដូចជារៀបចំផែនការដាក់កំហុសលើក្រុមប្រឆាំងនិងបង្កើតចលនាផ្សេងៗយកជាលេសចាប់ខ្លួន ឬបន្តសម្លាប់អ្នកជានិយមនៅក្រៅប្រព័ន្ធតុលាការប៉រឿមជាអ្នកសម្លាប់និងបញ្ជាសម្លាប់សមាជិកហ៊ុនសិមប៉ិចបាក់សឿនសាននិងក្រុមចលនានិស្សិតព្រមទាំងព្រះសង្ឃដែលស្លាប់នឹងបាត់ខ្លួនកាលពីចន្លោះឆ្នាំ1999ដល់ 1975និងឆ្នាំ1999ដល់ 1999សាកសពទាំងអស់ដែលប៉រឿមសម្លាប់អតីតអ្នកតស៊ូមិនតិចជាងចំនួន 5000 នាក់ទេដែលបានយកទៅកប់ឬទម្លាក់ចោលក្នុងជ្រោះពេជ្រនៅ ក្នុងតំបន់ស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺ5គុនគឹមជាមេខេត្តកោអមរបស់ហ៊ុនសែនដែលទទួលមើលការងាររបស់ហ៊ីងប៊ុនហៀងនិងហុកឡុងឌីក្នុងករណីដែលហ៊ីងប៊ុនហៀងនិងហុកឡុងឌីមានការឆ្លោះឆ្លោយក្នុងការងារព្រោះតែមិនចោះសម្រងគ្នាកិច្ចការបែបនេះគុនគឹមមានភារកិច្ចជាអ្នកបោះសម្អាតឬទទួលធ្វើបន្តតែធានាថាពិតជាបានសម្រេច 100%គឺជាកូនត្រីបក់នៃក្រឡាអុករបស់ហ៊ុនសែនដែលហ៊ុនសែនខំដុសខាត់លើកដំកើងតាំងពីមានឋានៈត្រឹមតែជាអភិបាលរងខេត្តកណ្ដាលរហូតឲ្យបានខ្លាយជាអគ្គបញ្ជាការរងទី1ទទួលបន្ទុកសេនាធិការចម្រុះដៃជើងសំខាន់ម្នាក់ទៀតរបស់អាខ្វាងដែលជាមនុស្សរបស់ហុកឡុងឌីហើយដល់ក្រោយមកដោយសារដឹងរឿងអាចកំបាំងរបស់វាច្រើនពេក ហ៊ុនសែនក៏បញ្ជាឲ្យបិទមាត់តែបិទមិនបានក៏ឲ្យដាក់គុកប្រិសរធ្វើបើគ្នាក៏ពីការជើងដើរប៉ាំងពីចប៉ាំងពីចដល់ហើយនោះម្នាក់នេះគឺហេងបើដែលអ្នកស្រីអ្នករាយការណ៍ហៅឈ្មោះខុសថាហែមបើនោះ6ហែមបើគឺជាសេនាធិការពិសេសរបស់ហុកឡុងឌីដែលគ្រប់គ្រងក្រុមមនុស្សដៃដល់មួយចំនួនក្នុងជួរនគរបាលក្រុងភ្នំពេញ ហែមពើមានភារកិច្ចបង្កើតសំណុំរឿងសុបនិមិត្តបំបិតសំណុំរឿងឃាតកម្មនិងរៀបចំការចាប់មនុស្សឲ្យទទួលកំហុសចំនួនដោយសារផលប្រយោជន៍បុគ្គលហែមពើនិងសៅសុខាមិនត្រូវគ្នាទេទាំងពីរអ្នកនេះធ្លាប់មានប្រជែងគ្នារហូតដល់មានការផ្ជុំកំភ្លើងដាក់គ្នានៅក្នុងភោជនីយដ្ឋានមួយក្រៅក្រុងភ្នំពេញសំណុំរឿងឃាតកម្មដែលសម្លាប់មនុស្សកណ្ដាលថ្ងៃទាំងអស់នៅភ្នំពេញ គឺហែមពើជាអ្នកបើកនិងបិទសំណុំព្រមទាំងបំពេញសំណុំរឿងឃាតកម្មទាំងនោះតាមបញ្ជារបស់ហុកឡុងឌីឥឡូវនេះនាងមានស្ដាប់ជាទីគោរពរាប់អានអាខ្វាងវាមានដៃជើងវាច្រើនស្អីស្កាស់ថ្ងៃណាមួយពួកអាខ្លាអាចចោអាក្រពើអាឆ្លាមទាំងអស់នេះវានឹងងាកទៅខំចវាយវាជាពុំខានឡើយការនេះបានធ្វើឲ្យអាខ្វាងមិនសូវទុកចិត្តប៉ុន្មានទេបានជាវាតែងតាំងយកកូនកូនរបស់វា មកបន្តធ្វើជាមេចកោយនៃក្រុមដែលនៅជំនវិញខ្លួនវានោះយ៉ាងណាក៏ដោយប៊ុនបាំងស្កូលខួប1ឆ្នាំនៃមរណភាពរបស់លោកបណ្ឌិតកែមលីដោយដាក់ខ្ញុំធ្លាប់បានជម្រាបច្រើនដងហើយមានប្រាប់ធ្វើនៅច្រើនប្រទេសដូចជានៅប្រទេសបារាំងនៅអូស្ត្រាលីនៅសុខម៉ែនៅស្អីនឹងបាទថ្ងៃនេះខ្ញុំមានសេចក្តីជូនដំណឹងមួយពីខាង មូលនិធិបណ្ឌិតកែមលីនៅតំបន់ឆ្នេរខាងលិចនៃសហរដ្ឋអាមេរិកមកជម្រាបបាទលោកបណ្ឌិតអ៊ីវបូបាងដែលជាប្រធានមូលនិធិបណ្ឌិតកែមលីមានសេចក្តីប្រកាសជូនដំណឹងដល់លោកអ្នកនាងដូចនេះពិធីបុណ្យរំលឹកវិញ្ញាណក្ខន្ធវីរៈបុរសកែមលីមូលនិធិបណ្ឌិតកែមលីរួមដោយសមាគមអតីតយុទ្ធជននៃកងពលខេមរៈជាតិ មជ្ឈមណ្ឌលរំលឹកវាលពិឃាតនិងសម្ពន្ធមិត្តខ្មែរអាមេរិកាំងព្រមទាំងប្រិយមិត្តដែលមានរីនាមនៅខាងក្រោមនេះបានមូលមតិគ្នារៀបចំធ្វើពិធីបុណ្យរំលឹកវិញ្ញាណក្ខន្ធបណ្ឌិតកែមលីក៏លបិតខ្មែរដល់ឆ្នាំមួយរូបដែលបានលះបង់ជីវិតដើម្បីបង្ហាញការពិតជូនបងប្អូនរួមជាមខ្មែរដែលត្រូវខ្មាំងបាញ់ប្រហារបំបិតការពិតការពីថ្ងៃទី10ខែកក្កដាឆ្នាំ 2016 អាស្រ័យហេតុនេះខ្ញុំប្រកាសរណាអាត្មាភាពយើងខ្ញុំសូមនិមន្តព្រះថេរានុថេរៈនិងអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តជិតឆ្ងាយទាំងអស់ឲ្យមកចូលរួមក្នុងកម្មវិធីបុណ្យនេះ
ហើយបានកោះកោដើម្បីអនុមោទនាយកមគ្គផលតាមសទ្ធាជ្រះថ្លារៀងៗខ្លួនកម្មវិធីបុណ្យវត្តវីឡូខេមរាប៊ូឌីការាមតេមពល 2100 West Willow Street Long Beach California 9810 ទូរស័ព្ទ 562 595 0566 ថ្ងៃអាទិត្យ 6 រោចខែអាសាឍព្រះសករាជ2617ត្រូវនៅថ្ងៃទី 9កក្កដាឆ្នាំ 2012វេលាម៉ោង 9ព្រឹកជួបជុំញាតិមិត្តនមស្ការសំសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តម៉ោង 10:00 និមន្តព្រះធម្មកថាមួយអង្គសម្ដែងធម៌ទេសនាម៉ោង 11:00 របាត គណៈកម្មការនីមួយៗឡើងថ្លែងសុន្ទរកថារួចអញ្ជើញភ្ញៀវជួបជុំពិសាភោជនាហារថ្ងៃត្រង់អ្នកផ្ដើមបុណ្យព្រះគ្រូរខិតតធម្មោគង់សុផានព្រះភិក្ខុទេពតារាព្រះភិក្ខុរុងមុនីញ៉ែមលោកអាចារ្យអ៊ុនឆៃគ្រីនិងភរិយាលោកអាចារ្យសុកសរុននិងភរិយាឧបាសិកាទៀអង្មួយលោកបណ្ឌិតអ៊ីវបៅបាង លោកលីកាល់មីននិងភរិយាលោកតាន់ស៊ីមនិងភរិយាលោកនូសំបាននិងភរិយាលោកខួនថោស៊ីនិងភរិយាលោកស្រីបៃសុផានីនិងស្វាមីលោកមួនប៊ុនធឿននិងភរិយាអ្នកស្រីខីវណ្ណាអ្នកស្រីជាសុខេងលោកញិនខារីនិងភរិយាលោកនួនកណូនិងភរិយាលោកឈុំកសលនិងភរិយាលោកស្រីតាំងសុភីនី នឹងស្វាមីលោកឆានយិននិងភរិយាលោកអ៊ុងចន្ទធឿននិងភរិយាលោកម៉មមូរ៉ានិងភរិយាឧបាសិកាឌិបរឿយឧបាសិកាគឹមបូរ៉េតលោកវិជ្ជបណ្ឌិតឆៃប៊ុនហូលោកស្រីម៉មចន្ទធននិងស្វាមីលោកស្រីស៊ុនសមន្ថានិងស្វាមីនាងកញ្ញាវឿនម៉ារីលោកបូអ៊ូចនិងភរិយាលោកឈុំសាមឌីនិងភរិយាលោកស្ទីវិនអ៊ូនិងភរិយា លោកសុតបូឡានិងភរិយាលោកសុតប៉ាលីននិងភរិយាលោកសួរវណ្ណឌឿននិងភរិយាលោកសំភឿននិងភរិយានិងលោកយ៉ែមសុកលឿបាទសូមអញ្ជើញអស់លោកអ្នកនាងទៅចូលរួមពិធីបុណ្យនេះឲ្យបានច្រើនច្រើនជាការរំលឹកដល់វិញ្ញាណក្ខន្ធមនុស្សសំខាន់របស់ខ្មែរយើងម្នាក់ទៀតដែលត្រូវសត្រូវរបស់ជាតិខ្មែរផ្ដិលផ្ដាច់ជីវិតយ៉ាងឥតញញើតដៃ អរលោកនាងជាទីមេត្រីខ្ញុំមានសេចក្តីជូនដំណឹងមួយទៀតពីសាលារចនាគឺមហាវិទ្យាល័យបុរាណវិទ្យាដែលពួកអាមនុស្សចងរៃនៅក្នុងរបបនិរិឆានៅភ្នំពេញសព្វថ្ងៃវាបានសម្រេចប្ដូរឲ្យទៅនៅត្រើយខាងជ្រោយចង្វាដើម្បីពួកវាយកដីសាលាក្រហមក្រោយសារមន្ទីរជាតិរកស៊ីសាងអូតែលឬស្អីក៏មិនតិនប្រកាសនោះដោយពួកវាបានកុហក ពិភពលោកថាវាចង់ពង្រីកសារមន្ទីរជាតិយើងជាខ្មែរទាំងអស់គ្នាសូមដាក់បណ្ដាសាពួកអាចង្រៃទាំងអស់នឹងមួយណាដែលគេងយកកំរៃពីការសម្រេចចិត្តលើកនេះសូមឲ្យវាវិនិច្ឆ័យអន្តរាយមួយពូជវាសូមឲ្យវាមានជំងឺព្យាធិរោគសេចក្តីសុខមិនបានពីលុយកាក់ដែលពួកវាអាចនឹងបានទទួលពីការរើសាលារបស់ព្រះភិក្ខុនេះមួយនេះ បាទសេចក្តីជូនដំណឹងមិនមែនពាក់ព័ន្ធនឹងបំណងឲ្យពួកអរដ្ឋមន្ត្រីរដ្ឋមន្ត្រីទោដែលវាស៊ីសុះនឹងពួកអុកញ៉ាអុកញុកពួកឈ្មួញលក់ដីសាលារចនានេះទេគឺស្ដីពីបាថកថានឹងធ្វើឡើងដោយលោកអឹមសុករិទ្ធីស្ដីពីលោហកម្មនៃចក្រភពខ្មែរដែលលោកនឹងអធិប្បាយអំពីស្ថានីយ៍ស្លដែកមួយ ដែលក្រុមសិក្សាស្រាវជ្រាវរបស់លោកបានប្រទះឃើញនៅក្នុងអតីតរាជធានីអង្គរបាទថាកថានេះនឹងប្រារព្ធធ្វើនៅថ្ងៃសុក្រទី7កក្កដាពី2017ចាប់ពីម៉ោង5កន្លះល្ងាចទៅនៅឯសាលសម្ដែងក្នុងមហាវិទ្យាល័យបុរាណវិទ្យានៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបាទតទៅនេះគឺសង្ខេបបទរបស់លោក អឹមសុករិទ្ធីស្ដីពីបាថកថារបស់លោកលោហកម្មនៃចក្រភពខ្មែរស្ថានីយ៍ស្លដែកមួយប្រទេសឃើញនៅអតីតរាជធានីអង្គរ
đại lô ưm sốc rực thị. Nếu bếp thamay thamay gần lo mòn ní, nếu sẵn triêu này à nhà thô áp sở rá, bàn bảo tế khơn gần lại sở đại mùi thật nâu phùm sở lá cổ văn. Nóng đồng bàn bì này bà rời vên bê tạc cập phân bì phục lô, đại là mình ách mơ khơn tế tạm rời dạ rụp thoát bì lơ dọn hóa, rứ cơ tám ra đà. Đại sao mình ách đại nâu riêng bài lơ nụ, nếu sốc cơ ai chmô thá tù ách đại. Giang tiết, kế cơ khơn miên bòm náy có là phía cư ceramic, liên làm khía nâu trăng nụ đài. Ai bì môn nô bàn tay tổ tiết, dương thật lập bà tè khơn hãy thật lập thơ cầm nai, trong kran sọ đài ở rộ biếm ní. Nâu chìa rê chìa thịa ní, bồn cư bà màn chìa hốc sắp km bì bòn đồ krong, đô chìa nâu phùm khoáo, khẳng cát nâng phùm côl khẳng bề dọp, chìa đàm. Bàn tay bà bồn bì bòn đồ rê chìa thịa ní tài mà đón, ní chìa lơ tì môi hài đà dương bà tè khơn trong kran sọ đài. Yang na ka doy ka da thlap yol khoeng pi mun mau tha daik prao prah nau angko sot sang tae nam yok mau pi ti chngai do chi damban ban tie ba kan damban phnom daik ru rohot dol damban bori rom tiet phong no ai lou ni trou sa rue picharana che thmey lang veng hai no dam chnam 2016 nang dam chnam 2017 yeung ban thveu kamnai nau phum sala krawan dal pol mau khang lou ni រីឯបាថកថារបស់ខ្ញុំគឺធ្វើឡើងក្នុងបំណងរៀបការលទ្ធផលនៃកំណាយនេះបាទសូមអញ្ជើញលោកអ្នកនាងទៅស្ដាប់បាទអត់មានយកប្រាក់យកកាសអីទេហ្វ្រីបាទលោកអ្នកនាងចង់ជ្រាបថាសម័យអង្គរគេស្លតដៃល្មិចគេធ្វើល្មិចអីហ្នឹងសូមអញ្ជើញបាទហើយស្លតដៃយកមកធ្វើស្អីខ្លះបាទចំណែកឯការស្លតស្ពាន់យើងមានធ្វើរហូតមកដល់សប្ដាហ៍ថ្ងៃដូចខ្ញុំបាទបានជម្រាបហើយលោក ក្មងដងហើយជាជាងស្មិតបានសិតរូបលោកកែមលីលោកបណ្ឌិតកែមលីរួចទៅហើយនោះព្រមទាំងលោកមីងម៉ាងបានចាប់ដៃគ្នាដើម្បីនឹងសាងរូបលោកចវាយសឿនគុយបាទហើយមានបញ្ជាឲ្យសិតហើយជារូបប៉ុនមនុស្សបាទកម្ពស់ 70 ដែររបស់លោកកំងដងរីឯលោកមីងម៉ាងលោកធ្វើរូបបស្តបានន័យថារូបពីមុខមាត់ក្បាលរហូតដល់ដោះរបស់លោកចវាយគុយទំហំប្រហែលជាមួយចង្អាម4ហ៊ុនបាទតម្លៃមិនជាថ្លៃទេ 2 ดอลลาร์บ่าโลเนเนียงปรารถนาจังบ้านตกជាអនុសាវរីសូមអញ្ជើញសូមអញ្ជើញទូរស័ព្ទតេតតងជាមួយនឹងលោកមីងម៉ាងរីឯរូបធំបាទរូបធំនឹងសិតរួចហើយក៏នឹងដឹកយកទៅវត្តនៅឡងប៊ីចបាទដែលបានបញ្ជាឲ្យធ្វើហើយនឹងក្នុងតម្លៃ 7,000 ដុល្លារឥឡូវនេះគឺទីមេត្រីថ្ងៃនេះខ្ញុំបាទបានទទួលសម្បត់ពីអ្នកគ្រូសូផានីបៃពីកាលីហ្វ័រនីាបាទអ្នកគ្រូ សុផានីបៃនៃនេតិនារីខ្មែររបស់វិទ្យុយើងអ្នកគ្រូប្រាប់ថាអ្នកគ្រូបានផ្ញើប្រាក់20ដុល្លារមកជួយវិទ្យុខ្មែរពិភពលោកប្រចាំខែកក្កដាហើយនឹង$100ទៀតជួយដល់គូស្វាមីភរិយាអភ័ព្វដែលត្រូវចោលចង្រៃវាកាប់នឹងចាក់ស្ទើរស្លាប់ស្ទើររស់នៅឃុំអូតាគីស្រុកថ្មគោលខេត្តបាត់ដំបងកាលពីថ្មីៗនេះបាទខណៈនេះខ្ញុំបានទទួលប្រាក់ ទាំងអស់$300សម្រាប់លោកហ៊ុនយុនហើយក្រៅពីនេះក៏បាន $200ដុល្លារសម្រាប់ម្ដាយរបស់លោកបណ្ឌិតកែមលីបាទលោកអ្នកនាងណាប្រាថ្នាចង់ជួយសូមអញ្ជើញជួយបាទជួយធ្វើបុណ្យខួបឆ្នាំទី1នៃមរណភាពរបស់លោកបណ្ឌិតដែលម្ដាយរបស់លោកហើយនិងបងស្រីប្អូនប្រុសនិងភរិយា នឹងនាំគ្នាធ្វើនៅថ្ងៃទី9នឹងទី10កក្កដាខាងមុខនេះហើយបាទសូមអញ្ជើញផ្ញើប្រាក់ដោយត្រង់ទៅខាងនោះទៅហើយផ្ញើតាមរយៈលោកមាសវន្ធាក៏បានឬផ្ញើទៅបងស្រីរបស់លោកកែមលីក៏បានគឺអ្នកស្រីកែមថាវីបាទកែមថាវីទូរស័ព្ទលេខ 855 68 88 81 10ម្ដងទៀត 16 88 81 10
บ่มีเรื่องมួយទៀតដែលខ្ញុំកំពុងតែតឹងទ្រូងណាស់ដែរគឺកញ្ញាដារាវីសូមឲ្យជួយរឿងនាងចង់ជួយកសិករដាំម្រេចនៅស្រុកសំឡូតបាទតែក្នុងនេះកំពុងប្រឈមនឹងបញ្ហាខ្សែធនបែងក្រាប់ស៊ីព្រោះតម្លៃម្រេចកំពុងតែធ្លាក់ចុះនាងដារាវីពុំបាន មកច្របាច់កឲ្យខ្ញុំជួយនាងនោះទេតែខ្ញុំចិត្តវាមិនសូវរឹងបាទពិបាកនឹងនិយាយទេសម្រាប់ក្មេងស្រីដែលគ្នាក៏ស្នេហាជាតិចង់ជួយអ្នកក្រីក្រហើយយើងនៅស្រួលស៊ីស្រួលនៅក្រៅប្រទេសក៏អត់នឹងសន្យាថានឹងជួយមិនបានក្រៅថាខ្ញុំក៏មានលទ្ធភាពដែលមានកម្រិតណាស់ដែរខ្ញុំបានសន្យាថានឹងជួយទាំងដែលមិនដឹងថា ជួយដោយវិធីណាលុយក៏ពុំមានស្តុកស្ដំដើម្បីយកមកបណ្ដាក់ទុនគម្រោងក៏មើលមិនទាន់ឃើញថាអាចធ្វើអ្វីបានឲ្យចំណេញទាំងខាងយើងទាំងខាងកសិករតែកញ្ញាដារាវីមានចិត្តចង់ជួយកសិករក្រីក្រដែលគ្នាខំទៅបុលលុយបុលកាក់គេយកមកទិញចន្លងដាំម្រេចនៅសំឡូតឥឡូវម្រេចតម្លៃវាធ្លាក់ រោគទីផ្សារក៏ពំបានច្បាស់ជានឹងត្រូវម្ចាស់បំណុលគេរឹបអូសយកដីធ្លីជាពំខានបើគ្មានលុយយកទៅសងប្រាក់កម្ចីគេនោះរឿងនេះវាជាបញ្ហាធំដែលត្រូវរិះរោមមជ្ឈបាយឲ្យអាចដោះស្រាយបានជាអចិន្ត្រៃយ៍មិនមែនគ្រាន់តែប៉ះប៉ូវកែខៃម្ដងម្កាលដូចនេះនោះឡើយរោគទីផ្សារដែលអាចពឹងផ្អែកបានក្នុងរយៈពេលវែង បាទតើលោកអ្នកនាងណាមានផ្លូវចេញបែបណាដើម្បីជួយដែរឬទេបើមានសូមជួយប្រាប់ផងលោកថាចន្ទធីមិត្តរបស់ខ្ញុំនៅណតកូរ៉ូឡៃណាលោកបានប្រាប់ខ្ញុំថាផ្លូវល្អមួយគឺរោគទីផ្សារនៅសហរដ្ឋអាមេរិកព្រោះអាមេរិកកាំងទទួលទានម្រេចស្ទើរតែគ្រប់ផ្ទះបើយើងអាចតាក់ទងនឹងអ្នកលក់ដុំបានយើងគ្រាន់តែប្រមូលទិញ មរិចពីកសិករនៅស្រុកខ្មែរហើយដឹកយកមកឲ្យអ្នកទទួលទិញនៅអាមេរិកនេះក៏នឹងជាផ្សារសំខាន់មួយសម្រាប់កសិករខ្មែរយើងបាទរឿងនេះនិយាយងាយតែធ្វើវាពិបាកត្រូវត្រេះរិះពិចារណាយូរទៀតមិនមែនគិតព្រៀមធ្វើបានព្រៀមនោះទេមរិចខ្មែរបានទទួលសញ្ញាបត្រថាជាមរិចល្អបំផុតនៅក្នុងពិភពលោកតែត្រូវតែជាមរិចកំពូត ដែលគេដាំនៅតាមជំរេលភ្នំព្រោះនៅទីនោះមានសារធាតុខ្វាត់ច្រើននៅក្នុងដីបាទធ្វើឲ្យម្រេចមានរសជាតិហឹរខ្លាំងជាងម្រេចដទៃទៀតតែទោះជាយ៉ាងនេះក៏ដោយម្រេចបានคลายទៅជាដំណាំដែលកសិករខ្មែរនិយមដាំកាន់តែច្រើននៅស្ទើរតែគ្រប់ខេត្តនៅត្បូងឃ្មុំនៅមណ្ឌលគិរីនៅរតនគិរីនៅបាត់ដំបងនៅសំឡូត មិនបាននិយាយពីខេត្តកំពតទេប៉ុន្មានឆ្នាំមុនផ្ទៃដីដាំម្រេចខ្មែរមានតែប្រហែលជា 5000 ហិកតាឥឡូវនេះឡើងដល់ 2-3000 ហិកតាទៅហើយបាទជារឿងធម្មតាដែលផលិតផលច្រើនសេចក្តីត្រូវការវានៅដដែលក៏ធ្វើឲ្យតម្លៃវាធ្លាក់ចុះបាទយោងតាមសេចក្តីរាយការណ៍មួយនៅរដូវប្រមូលផលម្រេចឆ្នាំ 2017 នេះថ្លៃម្រេចធ្លាក់មកនៅចន្លោះ 17,000 ទៅ 20,000 រៀលក្នុង 1 គីឡូដែលស្មើនឹង 5 ដុល្លារ